ស្ដីបងអូ សួស្ដីបង បង World Cup ឆ្នាំនេះអេស្ប៉ាញហើយនឹងអង់ទីនយកមួយណាបង អឺបើតាម scenario គឺអេស្ប៉ាញ អេស្ប៉ាញហ៎ប្រហែលភាគរយទេបង 42%ឬអេស្ប៉ាញលើកពាន ប្រហែល82%ហី 82% អូហើយ OK អេស្ប៉ាញលើកពានហើយ ហើយប្រហែល0ហ្នឹងបងកងបាល់ 2-1 2-1 2-1 2-1 2-1អត់មាន extra time ទេ អត់មាន extra time ទេ 90 អត់មានគីឡូ នាទីហ្មង ជាមួយអេស្ប៉ាញទេ ហើយ OK យ៉ា ហើយចាំមុខទៅហើយបងប្អូននេះខំប្រុសបាទ Hello លោកបង អូ មាន World Cup កែដែរបង ចង់សួរតិចតួចហ្នឹងណា សួរអី អា World Cup ឆ្នាំហ្នឹងអាតាមួយណាជាម្ចាស់ពានរវាងអាសង់ទីនហើយនិងអេស្ប៉ាញ បើតាខ្ញុំគិតអាសង់ទីន អាសង់ទីនហ៎ ហ្នឹងហើយ OK សង្ឃឹមមកភាគរយ សង្ឃឹម99.99% ចុះគ្រាប់បាល់អាចទាយបានមកគ្រាប់ដែរ ខបបាខ្ញុំគិតថាអាចនឹង2-1 2-1 ហ្នឹងហើយ OK អាសង់ទីន2អេស្ប៉ាញ1ហ៎ ស្ប៉ាន1 OK អរគុណ អរគុណបង បងអេស្ប៉ាញហើយអាសង់ទីនយកមួយណា យកអេស្ប៉ាញ អេស្ប៉ាញហ៎បង ចៅខាងអេស្ប៉ាញ អូ ងាយខ្ញុំអេស្ប៉ាញ ហើយខ្ញុំអេស្ប៉ាញអូមកមុខអេស្ប៉ាញហើយនេះប្រហែលភាគរយបង ប៉ុន្មានភាគរយ100%ដល់ឈ្នះហើយ ចូលយ៉ា100%ណោះអេម ចាក់ ហួស ខ្សែបន្តិចហើយយកវីដេអូនឹងឲ្យមេខ្ញុំមើល ចាងខ្ញុំវិញ បាទហើយបាទចង់ភាគតិចតួច បាទ ឆ្នាំនេះ ចេះ ពាន World Cup តើប្រទេសណាលើកពានរវាងអាសង់ទីនហើយនិងអេស្ប៉ាញ អូអេស្ប៉ាញហ្នឹងនេះ អេស្ប៉ាញហ៎ អេស្ប៉ាញហ្នឹង ទៅបានភាគរយ អាវីដេអូហ្នឹងផ្ញើទៅដល់មកកពិសេស ទៅបានភាគរយ អឺ90%ហើយ 90%ហើយស្មានក៏ដែរ ហើយអាច2-1 2-1កុំបាទទៅ2-1រហូតចឹងមិញ2-1ដល់ផ្សេង2-1 អញ្ចឹងផែគ្នាអញ្ចឹង តែប៉ាគ្នាចឹងហ៎ បាទហើយអ្នកសង្កេតហ្នឹងខាងណា ខ្ញុំហ៎ខ្ញុំតចុងវីដេអូបានដឹង ចង់អូ បាទដល់សម្ភារទុកគ្នាហ្នឹងហ៎ខ្ញុំម្ដង អមូលធិបាទសុខស្ដីអឺខ្ញុំអត់សងនេះសោះព្រោះវីដេអូហ្នឹងញ៉ាំដល់មក OK អេអរគុណច្រើន bye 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 អូមយ៉ាបាទអូហើយមកទូកាតែតិចបាទទូលភាពតិចបាទបាទរៀងគាត់ខាត់ឆ្នាំហ្នឹងអាសងទៀតហ្នឹងអេស្ប៉ាញតើតាមយកមកណាដែរនេះមើលចេញមកទេមើល គោជុលអេស្ប៉ាញ មកចូលអេស្ប៉ាញ បាទបាទ អូក៏ហៅបែបចូលអេស្ប៉ាញគេខាត់មក200ដែរ 80% អូមយ៉ា82ហី បាទបានបាទគ្រប់បាន តែគ្រប់បានហើយ បាទបាទបាទឲ្យលឹងលឹង ហេមកលឹងណា លឹងហ្នឹងបាល់ អីគ្រប់បានដែរគ្រប់ដែរ 2-1 2-1 2-1ទៀតហ៎2-1រហូតហ្មងណោះបើនៅ12ដុល្លារ OK អរគុណសារទាំងអរគុណច្រើនបាទបាទអីលោកបងបាទបងពុំអើយដែរ បបបាក់ជើ អូតាមបតស្ជើពុំទួតិចឆ្នាំហ្នឹងវ៉ាំខាត់ហ្នឹងតែអេស្ប៉ាញហើយហ្នឹងអបតិចយកណា នឹងកន្លែងដល់2តែយកដល់ទី ដល់តិចណាបាទអាចកំអត់ទេបានមកដល់យកដល់តិច បាទទីខ្លះណាយកអត់លេងបាយ ហើយសម្រុងមកគាត់ណា បាទ សម្រុងគាត់ឡាំង លេងអាកាំងបេះដូង អូយ៉ាងដល់មក ពេលដល់ទី3អាកាំងបេះដូង អីបានបងដែរបងបាល់ បាល់អាចទី1 ទី1ទៀតណា ទី1 អូទី1ចង់ដល់ហើយហ្នឹង ហ្នឹង តែ បាល់ហ្នឹងលេងខែមក5ទីដល់ ដល់តែទីដល់ ហ្នឹងហើយ អែមហួរ OK អេស្ប៉ាញចុះឥឡូវត្រឡប់ទៅអ្នកសួរវិញ អូខ្ញុំវិញហ៎ បាទអូយអត់សម តាមការប្រមាលមើល លើក្នុង លើក្នុងបាទហើយខ្ញុំ លើក្នុងក្នុងជ្រៅអត់ ក្នុងជ្រៅហ្មង ជ្រៅមក បាទហើយខ្ញុំប៉ះជាមួយបានដើម្បីម៉ៃប្រពន្ធទៀតអាចនឹងអាសង់ទីន បាទពី បាទผมជឿជាក់លើតម្រងលេងសម្លេង smooth ប្រហែល0ដែរលើក្នុងជ្រៅ ដែរអាច1-0 1-0 បាទខាងម៉ោងតាមម៉ោងបើតាមទី2រទៀត ចឹងមានមួយស្មើមាន1-0ទេ តាមទី2រវានេះហ៎ វា1-0 អា15នាទីចុងក្រោយហ៎ អេមិញគេបាយថា1 1-0 1-0មិនថែមនាទីគាត់តែមួយស្មើ អូ អូផ្លូវក្នុងអត់ច្បាស់ផ្លូវក្នុង ផ្លូវក្នុងអត់ច្បាស់ហើយចឹងតែមើលចាក់ស្ដាយចឹង អូកាមេរ៉ាវេទៅមើលទៅជែកខ្សែណាហើយ expand zoom ជែកស្រាប់ Espy ថ្ងៃទី20ហ្នឹងសែនហើយ បាទហើយមកព្រីនេះស្ដែក គឺស្បែកនេះស្ដែកដែរលីងសម្រាប់មើលបាល់ Espy World Cup អត់ទៀតបាល់ Espy ជួយកន្លែងយើង នេះមុខលហូបបន្ទាប់គឺត្រាវអំពង តែបង តែលេងអីបាច់ជួនទេ អូបាយបាយទៅលេង អត់តែលេងទេអត់បាច់ជួនទេអូអត់អីទេអត់អូលៀបពងលេងខ្លោចហើយ។